សំណួរពីសតស៊ីណាតគេថាតើតាមានគ្រូបង្វឹកខាងមុខចំនួនតើខ្លួនទៅជោគជ័យមកបងគាត់ដែរសួរថាដើម្បីជោគជ័យក្នុងការធ្វើចំនួនតើតាមានគ្រូបង្វឹកផ្ទាល់ខ្លួនទៅជោគជ័យអញ្ចឹងហ៎សួរថាទស្សនៈនឹងត្រឹមត្រូវអត់អញ្ចឹងហ៎បាទបើយើងមានសមត្ថភាពខ្លួនយើងហើយយើងអត់ចាំបាច់មានគ្រូបង្វឹកទេគឺយើងកសាងដោយខ្លួនឯងមានមនុស្សមិនតិចទេដែលគាត់អាចកសាងចំនួនបានដោយគ្មានគ្រូបង្វឹកហើយពាក្យថាគ្រូបង្វឹកនេះជាភាសានេះជាភាសាមួយដែលចេញមកពីមនុស្សលោភលន់មនុស្សអំនួតអួតក្អេងក្អាងទេបើថាគ្រូបង្វឹកនឹងគាត់អាចបង្វឹកឲ្យយើងអាចធ្វើចំនួននឹងបានម្លេះគាត់ជោគជ័យក្នុងវិស័យចំនួននឹងហើយតែបើសិនជាគ្រូបង្វឹកនឹងគាត់និយាយភាសានឹងដើម្បីឲ្យគេមករៀនជាមួយខ្លួនយកលុយមកឲ្យបង់ខ្លួនបង់ឲ្យខ្លួនគ្រូបង្វឹកនឹងអត់មានបេះដូងពិតប្រាកដជាអ្នកជួយមនុស្សទេគ្រូបង្វឹកនឹងគឺថាគិតតែពីរឿងលុយបញ្ចូលមនោគមវិជ្ជាឲ្យគេដើម្បីឲ្យគេយកលុយមកឲ្យខ្លួនខ្ញុំមិនបដិសេធទេយើងបរៀនយកលុយចុះប៉ុន្តែយើងមិនគួរប្រាប់គេខុសទេបើសម្រាប់បងវិញបងនិយាយថាបើអ្នកណាចេះហើយអត់ចាំបាច់រៀនមានគ្រូបង្វឹកទេចាប់ដើមធ្វើខ្លួនឯងបានហើយគិតនឹងអភិវឌ្ឍខ្លួនឯងជាបន្តបន្តទៅលើអាជីវកម្មរបស់ខ្លួននឹងទៅហើយអ្នកខ្លះពិតជាមានចំណុចពិសេសចំណុចខ្លាំងនិងភាពប៉ិនប្រសប់របស់ខ្លួនដែលគាត់អាចធ្វើអាជីវកម្មរបស់ខ្លួននឹងបានប៉ិនប្រសប់អស្ចារ្យជាងគ្រូបង្វឹកផងឲ្យគ្រូបង្វឹកនឹងទៅកាន់អាជីវកម្មដែលខ្លួនគាត់កំពុងធ្វើនឹងគ្រូបង្វឹកនឹងអត់ជោគជ័យផងបងក៏ជាគ្រូបង្វឹកដែរនិយាយបែបនេះមិនមែនមានន័យថាប្រខូចគ្រូបង្វឹកទេតែបងចង់និយាយប្រាប់ឲ្យការពិតឲ្យតាមត្រង់ទៅដល់អ្នករៀនថាកុំស្អីគ្រូបង្វឹកស្អីគ្រូបង្វឹកស្អីគ្រូបង្វឹកប៉ុន្តែបើយើងអត់ចេះចុងកាហ្វេយើងចង់បើកអាជីវកម្មតាក់ទងនឹងកាហ្វេយើងត្រូវតែទៅរៀនយើងត្រូវតែទៅរៀនទៅរៀនពីគ្រូបង្វឹកចុះបើយើងអង្គុយផ្សំចុះផ្សំឡើងផ្សំចុះផ្សំឡើងបានជារូបមន្តមួយហើយស្រាប់តែចេះឆុងកាហ្វេដល់ឆ្ងាញ់ហើយយើងចាំបាច់ទៅរកគ្រូបង្វឹកមកពីណាទៀតយើងមើលតា KFC តា Sender មើលគាត់ជៀនសាច់មាន់គាត់ផ្សំគ្រឿងនេះផ្សំគ្រឿងនោះផ្សំគ្រឿងនេះផ្សំគ្រឿងនោះដល់ផ្សំទៅបង្កើតបានទៅជារូបមន្តផ្សំគ្រឿងនោះ11មុខយកអា11មុខនោះមកផ្សំជាមួយនឹងសាច់មាន់ច្បល់ជាមួយសាច់មាន់ហើយបំពងទៅឆ្ងាញ់អានឹងចាំបាច់គ្រូបង្វឹកដែរហ្មងមានគ្រូបង្វឹកណាទៅបង្រៀនឲ្យជៀនសាច់មាន់ហ៎បើគ្រូបង្វឹកនោះចេះជៀនសាច់មាន់អញ្ចឹងគាត់ជៀនសាច់មាន់លក់ខ្លួនគាត់ហើយដូចថូម៉ាអេឌីសិនអីហ្នឹងបង្កើតអំពូលភ្លើងហ្នឹងគាត់ស្រាវជ្រាវដោយខ្លួនឯងហើយបើយើងជាអ្នកធ្វើចំនួនយើងប្រើការស្រាវជ្រាវដោយខ្លួនឯងបានជារឿងមួយដែលល្អពីព្រោះអត់មានអ្នកណាលួចអាជីវកម្មរបស់យើងបាននៅពេលអនាគតពិតណាស់ដើម្បីឲ្យយើងចេះដឹងយើងត្រូវតែរៀនដើម្បីឲ្យយើងជោគជ័យយើងត្រូវតែរៀនតែការរៀនដូចបងធ្លាប់ប្រាប់ហើយការរៀនទី1មិនមែនចាំបាច់ទាល់តែរៀននៅក្នុងសាលាទី2មិនមែនចាំបាច់ទាល់តែរៀនពីបុគ្គលណាឬក៏ពីគ្រូបង្វឹកណានោះទេតែយើងអាចនឹងរៀនពីបុគ្គលណាឬក៏គ្រូបង្វឹកណាបើយើងមិនទាន់ចេះតែបើយើងចេះហើយយើងអត់ចាំបាច់រៀនពីគ្រូបង្វឹកនឹងទេយើងរៀនស្រាវជ្រាវដោយខ្លួនឯងបន្តទៅទៀតទៅនៅលើលោកនឹងអ្នកច្នៃប្រឌិតជាច្រើនដែលគ្មានគ្រូបង្វឹកទេគឺរៀនតែខ្លួនឯងហើយគ្រូបង្វឹកក៏មិនគួរប្រាប់គេខុសដែរក៏មិនគួរប្រាប់គេថាដើម្បីជោគជ័យដើម្បីក្លាយជាអ្នកមានគឺត្រូវតែរៀនត្រូវតែជ្រើសរើសគ្រូបង្វឹកមួយយកមកបង្វឹកខ្លួនមហាអាត្មាគុន្ធីក៏បានប្រាប់ថាបើអ្នកចេះហើយអ្នកអភិវឌ្ឍខ្លួនឯងទៅមិនចាំបាច់រកគ្រូទេហើយយើងមើលមើលអ្នកវិទ្យាសាស្ត្រពីដើមដូច Albert Einstein អីហ្នឹងមានគ្រូបង្វឹកណាជាអ្នកបង្វឹករបស់គាត់Mark Zuckerberg ណាជាអ្នកបង្វឹកគាត់ Bill Gates ណាជាអ្នកបង្វឹកគាត់បើគាត់ចាំតែគ្រូបង្វឹកគាត់ចេះត្រឹមតែគ្រូបង្វឹកហ្នឹងអញ្ចឹងបើយើងថាឲ្យមានគ្រូបង្វឹកឲ្យមានគ្រូបង្វឹកគ្រប់តែគ្នាហ្នឹងនៅលើโลกហ្នឹងគ្មានកើតឡើងធនធានមនុស្សប៉កែអស្ចារ្យអីទេយើងមានមូលដ្ឋានគ្រឹះនៃការពិចារណាយើងមានមូលដ្ឋានគ្រឹះនៃក្បួនខ្នាតនៃការធ្វើហើយយើងចាប់ដើមធ្វើដោយខ្លួនឯងអភិវឌ្ឍដោយខ្លួនឯងពង្រីកបញ្ញាពង្រីកសមត្ថភាពដោយខ្លួនឯងនៅលើโลกហ្នឹងយើងនៅពេលដែលយើងដឹងក្តីហើយនៅពេលដែលយើងមានសមត្ថភាពមូលដ្ឋានហើយយើងពិតជាអាចបង្កើតអ្វីមួយបានដោយខ្លួនឯងដោយមិនចាំបាច់មានគ្រូហើយយើងនឹងក្លាយទៅជាគ្រូរបស់អ្នកដទៃទៀតផងដូចអ្នកវិទ្យាសាស្ត្រជាដើមអញ្ចឹង
គាត់មានមូលដ្ឋានខ្លះហើយគាត់ក៏បង្កើតដោយខ្លួនឯងហើយបន្តមកគាត់ក្លាយទៅជាគ្រូរបស់អ្នកដតីវិញហើយអ្នកវិទ្យាសាស្ត្រខ្លះអត់មានគ្រូទេអង្គុយស្រាវជ្រាវដោយខ្លួនឯងអង្គុយគិតដោយខ្លួនឯងអង្គុយពិសោធន៍ដោយខ្លួនឯងហើយទីបំផុតបានរូបមន្តបង្កើតបាននៅរបស់របរឬក៏វត្ថុណាមួយដែលអស្ចារ្យហើយយកវត្ថុនោះយកមកបង្រៀនដល់អ្នកដតីទៀតផងអញ្ចឹងជាភាសាដែលត្រឹមត្រូវជាភាសាដែលអាចអភិវឌ្ឍធនធានមនុស្សឲ្យរីកចម្រើននៅក្នុងសង្គមបានគឺបើសិនជាបងប្អូនមិនទាន់មានចំណេះដឹងនៅក្នុងវិស័យណាមួយទេបងប្អូនត្រូវរកគ្រូបង្រៀនទៅហើយការរកគ្រូបង្រៀនហ្នឹងគឺជ្រើសរើសគ្រូឲ្យបានត្រឹមត្រូវហើយបើបងប្អូនមានសមត្ថភាពជាមូលដ្ឋានហើយបងប្អូនអាចចាំបាច់រកគ្រូទេតាំងចិត្តមុតមមខ្លួនឯងបង្កើតខ្លួនឯងអភិវឌ្ឍខ្លួនឯងពីព្រោះការអភិវឌ្ឍខ្លួនឯងនឹងវារីកចម្រើនល្អិតល្អន់ច្បាស់លាស់នៅក្នុងគំនិតរបស់យើងភ្លឺច្បាស់ដោយខ្លួនឯងហើយបើយើងនៅតែពឹងលើគ្រូពឹងលើគ្រូមកជីវិតរបស់យើងពឹងលើគ្រូយើងពឹងនឹងគឺយើងមិនទាន់មានមូលដ្ឋានយើងពឹងដូចយើងអត់ចេះកខអញ្ចឹងយើងទៅរៀនកខហើយដល់យើងអានអសចេះអស់ហើយហើយស្រាប់តែសភៅអីផ្សេងផ្សេងទៀតយើងមិនអានខ្លួនឯងមិនពិចារណាខ្លួនឯងមិនគិតខ្លួនឯងទៅយើងអត់ចេះ ABC យើងទៅរៀន ABC ហើយបើយើងអត់ព្រមទៅរៀន ABC យើងចេះ ABC ហើយយើងអត់ព្រមប្របែកខ្លួនឯងអត់ព្រមរៀនខ្លួនឯងយើងចាំតែគ្រូនឹងជួបអត់មានគ្រូនឹងយើងអត់ចេះទេឬត្រូវមានភាពឯករាជ្យអិសរភាពក្នុងខ្លួនដល់ខ្លួនឯងរឿងរ៉ាវចំនួនជាច្រើនគឺយើងត្រូវចេះដល់ខ្លួនយើងតាមរយៈការរៀនដល់ខ្លួនយើងយើងមិនអាចអត់រៀនបានទេតែយើងត្រូវរៀនដល់ខ្លួនយើងយើងមិនអាចអត់រៀនបានទេតែយើងអាចរៀនដល់គ្មានគ្រូក៏បានដែរយកខួរក្បាលខ្លួនឯងជាគ្រូយកគ្រឿងស្រូបទាំង5ខ្លួនឯងធ្វើជាសះផ្នែករបស់យើងគឺយើងត្រចៀករបស់យើងគឺយើងច្មោះរបស់យើងគឺយើងកាយរបស់យើងគឺយើងដល់តែពេលគ្រូរបស់យើងគឺអនុសម្បញ្ញៈរបស់យើងគឺគំនិតរបស់យើងយើងគិតដោយខ្លួនឯងគិតចុះគិតឡើងចេញទៅជារូបមន្តគិតចុះគិតឡើងចេញទៅជាពន្លឺមួយគិតចុះគិតឡើងចេញទៅជាគំនិតមួយគិតចុះគិតឡើងចេញទៅជាទស្សនៈមួយអានឹងទៅយើងរីកចម្រើនបើយើងស្អីក៏រៀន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 និយាយពីថារៀនភាពជោគជ័យនឹងរៀនរហូតតាំងពីសក់ខ្លីរៀនរហូតតាំងពីក្មេងរហូតដល់ចាស់យើងមើលគ្រូយើងថាអ្នកខ្លះបដោះបដាលគេប៉ុន្តែខ្លួនឯងនោះរៀនរហូតគេបង្រៀននៅណាចេះទៅទៅរហូតចុះអត់យកអត់ប្រឹងរៀនយកជាមូលដ្ឋានយកមកបំបែកខ្លួនឯងទេហីបើយើងយកមកបំបែកខ្លួនឯងគំនិតរបស់យើងមានដូចតែគ្នាហើយពេលខ្លះបើយើងបដោតទៅយើងខ្លាំងជាងគេផងចេះជាងគ្រូនឹងផងយើងកុំធ្វើជាសិស្សមាន3ប្រភេទមានសិស្សស្មើគ្រូមានសិស្សអន់ជាងគ្រូមានសិស្សប្រកែកជាងគ្រូបើយើងជាសិស្សអន់ជាងគ្រូនោះហើយយើងត្រូវតែរៀនជាមួយគ្រូរហូតហើយបើយើងជាសិស្សមធ្យមសិស្សបានត្រឹមតែស្មើគ្រូនឹងហើយគឺយើងមិនអាចលើសគ្រូបានទេបើយើងជាសិស្សប្រកែយើងត្រូវតែខ្លាំងជាងគ្រូហើយបើគ្រូជាគ្រូល្អត្រូវតែរីករាយនៅពេលដែលឃើញសិស្សខ្លួនឯងប្រកែជាងខ្លួនហើយបើគ្រូនឹងអាត្មានិយមចេះតែលាក់ក្បាច់ចេះតែកុហកបោកប្រាស់កូនសិស្សអាក្រក់អាក្រៃណាបើយើងធ្វើគ្រូគេមានបេះដូងមិនតន់ទលំទលាយផងយើងធ្វើគ្រូគេអត់កើតទេហើយបើយើងធ្វើគ្រូគេគិតតែចង់បានលុយពីគេក៏យើងមិនអាចឋិតថេរនិងមានកិត្តិយសដែរហើយបើយើងធ្វើគ្រូគេយើងកុហកបោកប្រាស់គេឬក៏យើងមានគំនិតមិនល្អចំពោះគេឬក៏រឿងនឹងមិនពិតផងយើងប្រាប់ថាដូចជារឿងពិតអញ្ចឹងគ្រូដែលល្អត្រឹមត្រូវគឺជាគ្រូដែលប្រាប់ឲ្យគេចេះត្រេះរិះពិចារណាមិនមែនជាគ្រូដែលប្រាប់ឲ្យគេជឿខ្លួនទេបើគ្រូនឹងថាអ្នកត្រូវតែជឿលើខ្ញុំអ្នកត្រូវតែជឿលើខ្ញុំអ្នកត្រូវតែធ្វើតាមខ្ញុំគ្រូនឹងកំពុងតែប្រាប់ឲ្យសិស្សនឹងល្ងង់គ្រូនឹងកំពុងតែចាក់ទ្វារនៃគំនិតឲ្យសិស្សនឹងចង្អៀតចង្អល់គ្រូនឹងកំពុងតែកាន់កាប់ខួរក្បាលរបស់សិស្សនឹងហើយគ្រូនឹងកំពុងតែធ្វើឲ្យសិស្សនឹងទទួលគ្រោះថ្នាក់ដល់ធម៌បំផុតក្នុងជីវិតរបស់ខ្លួនគ្រូដែលត្រឹមត្រូវគឺគេអត់ប្រាប់ថាឲ្យជឿលើគេទេអាជឿលើប្រកាប់មុខជឿលើដែលកាប់មុខនឹងគឺគ្រោះថ្នាក់ខ្លាំងណាស់សូម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គមានពុទ្ធដីកាថាកុំជឿលើតថាគតអ្វីដែលតថាគតសំដែងមកយកទៅត្រេះរិះពិចារណាហើយពេលអនុវត្តអ្នកត្រូវប្រុងប្រយ័ត្នពេលអនុវត្តអ្នកត្រូវប្រុងប្រយ័ត្នប្រកបដោយស្មារតីកុំឲ្យមានការប្រមាទចូលមកក្នុង
ការអនុវត្តកុំឲ្យមានជំនឿចូលមកក្នុងការអនុវត្តកុំឲ្យជឿថាទ្រឹស្ដីនឹងយកទៅអនុវត្តទៅវាប្រកាសជាចេញលទ្ធផលអញ្ចឹងហើយពីព្រោះទីកន្លែងខុសគ្នាសេតនហភាពខុសគ្នាមនុស្សខុសគ្នាពេលវេលាខុសគ្នាទ្រឹស្ដីតែមួយអាចបង្កើតនៅលទ្ធផលផ្សេងគ្នាណាអញ្ចឹងគ្រូដែលត្រឹមត្រូវគឺបង្រៀនសិស្សដោយមិនលាក់ហើយមិនកុហកសិស្សដើម្បីបានតែផលប្រយោជន៍ឬក៏បានតែលុយទេប្រាប់សិស្សអំពីការពិតហើយប្រាប់សិស្សឲ្យចេះពិចារណាមិនមែនប្រាប់សិស្សឲ្យជឿងប់ងល់មកលើខ្លួនទេឯគ្រូប្រភេទហ្នឹងគឺជាគ្រូដែលគិតតែពីលុយយើងអាចនិយាយថាគ្រូមុខលុយហាមាត់លុយហាមាត់លុយហាមាត់លុយយើងពេលដែលយើងយកលុយគេហ្នឹងយើងមានផ្ដល់ផលតបស្នងឲ្យគេគួរជាទីគាប់ចិត្តទេបើយើងមិនតន់បើយើងគិតថាចំណេះដឹងរបស់យើងមិនអាចផ្ដល់ផលតបស្នងជាទីគាប់ចិត្តទៅដល់គេផងយើងមិនសមជាគ្រូទេគ្រូត្រូវមានក្រមសីលធម៌ខ្ពស់ណាស់គ្រូមិនត្រូវគិតតែពីរឿងប្រយោជន៍មិនត្រូវគិតតែពីរឿងលុយពិសេសទេតែគ្រូត្រូវតែផ្ដល់នៅផលប្រយោជន៍ផ្ដល់នៅចំណេះដឹងពិតប្រាកដទៅដល់សិស្សចំណេះដឹងដែលខ្លួនធ្វើពិតប្រាកដនឹងច្បាស់លាស់ទេចំណេះដឹងដែលផ្ដល់ឲ្យនឹងពិតប្រាកដជាមានសវត្ថភាពទេចំណេះដឹងដែលខ្លួនផ្ដល់ឲ្យនឹងពិតជាយកទៅប្រតិបត្តិបានទេពិតជាយកទៅធ្វើបានទេគ្រូខ្លះនិយាយហួសមាត់ណានិយាយហួសមាត់ថាអូអញ្ចេះក៏ដោះស្រាយបានអញ្ចោះក៏ដោះស្រាយបានចំណេះដឹងវាជាអាវុធមុខពីរសម្រាប់អ្នកដែលមិនទាន់មានគតិបណ្ឌិតនៅក្នុងការពិចារណាពីព្រោះថាបើយើងជឿសពទៅលើចំណេះដឹងតែមួយផ្នែកដែលគ្រូបានប្រាប់អញ្ចឹងនៅក្នុងកលៈទេសៈផ្សេងយើងយកវាទៅអនុវត្តខុសវាអាចសម្លាប់យើងវិញចំណេះដឹងនឹងអាចសម្លាប់យើងវិញអញ្ចឹងយើងទាំងអស់គ្នាត្រូវគិតថាយកចំណេះដឹងទាំងអស់យកមកពិចារណាយកមកគូសវាមិនមែនយកមកជឿហើយអនុវត្តភ្លាមៗនោះទេវាពិតជាមានមនុស្សទុច្ចរិតខ្លះតាំងខ្លួនជាគ្រូបណ្ដោះបណ្ដាលគេហើយប្រាប់នៅព័ត៌មានមិនពិតប្រាកដចំណេះដឹងមិនពិតប្រាកដទៅដល់គេដើម្បីផលប្រយោជន៍របស់ខ្លួនហើយរឿងនេះវាជាការគ្រោះថ្នាក់មួយពេលព្រោះវាជាការបញ្ចូលនៅមនោគមវិជ្ជាទៅដល់គេដល់តែគេជឿមកលើខ្លួនខ្លួនចង់ឲ្យគេធ្វើអីក៏បានចង់ឲ្យខ្លួនវាក៏បានចង់ឲ្យលក់ទៀះលក់ទៀះចង់ឲ្យលក់ដីលក់ដីចង់ឲ្យយកលុយមកដាក់អញ្ចេះចង់ឲ្យលុយយកលុយមកធ្វើអញ្ចោះវាគ្រោះថ្នាក់ធ្វើឲ្យគេខាត់បងធ្វើឲ្យគេខូចប្រយោជន៍គ្រូប្រភេទហ្នឹងមិនឋិតថេរទេឆាប់សាបប្រាជ្ញាចំណេះដឹងនៅលើលោកហ្នឹងពិតជាមានឥទ្ធិពលអស្ចារ្យណាស់រឿងអ្វីក៏ដោយឲ្យតែស្របនឹងច្បាប់ធម្មជាតិគឺយើងអាចធ្វើបានទាំងអស់ដោយប្រើប្រាជ្ញាគឺយើងអាចធ្វើបានទាំងអស់អញ្ចឹងក្នុងនាមជាគ្រូបណ្ដោះបណ្ដាលត្រូវមានប្រាជ្ញាពិតប្រាកដត្រូវមានចំណេះដឹងពិតប្រាកដបើអ្វីមួយដែលខ្លួនយល់ថាវាមិនច្បាស់កុំឲ្យប្រាប់គេបើអ្វីមួយដែលខ្លួនយល់ថាច្បាស់ប្រាប់គេថាកុំឲ្យជឿប្រាប់គេថាខ្ញុំអនុវត្តទ្រឹស្ដីនឹងរូបមន្តនឹងនៅកន្លែងនឹងវាត្រឹមត្រូវពេលដែលអ្នកយករូបមន្តនេះទៅអនុវត្តនៅក្នុងភូមិរបស់អ្នកក្នុងជីវិតរបស់អ្នកអ្នកមិនត្រូវជឿសពទេអ្នកត្រូវតែអនុវត្តប្រកបដោយការទទួលខុសត្រូវអនុវត្តប្រកបដោយការប្រុងប្រយ័ត្នអនុវត្តប្រកបដោយស្មារតី